គូសឺអ៊ីមិនក៏លោកនៅទីនេះ ខ្ញុំទើបតែមកដល់ក្រុមហ៊ុនក៏ឃើញនាងត្រូវគេចាប់ជំរិតពេលខ្ញុំមកដល់ពួកគេក៏ចងខ្ញុំទៅ ចាល់មកស៊ីតបើឲ្យខ្ញុំសឹបដឹងអ្នកបញ្ជាពីក្រោយខ្ញុំប្រកាសជាមិនលើកលែងឲ្យទេ វ៉ាវពិតជាអ្នកក្លាហានស្រីមែនអេនាងមិនយំទេហ៎ អ្នកតុនខ្សោយទៅយំអ្នកខ្លាំងគួរតែឲ្យមកខាងទៀតយំ អូហឹមខ្ញុំគឺម្នាក់ដែលនាងនិយាយនឹងហើយ លោកកំប៉ុនអែបអប់ពេកមនុស្សប្រុសក្រាញ់ចូលចិត្តប្រភេទតុនខ្សោយហ៎ ហឹមមានគេចូលចិត្តផ្កាកុលាបប្រកាសណាស់ក៏មានគេចូលចិត្តបាយហឺដែរគ្រប់ផ្កាចូលភ្នែកគ្រប់គ្នា មានគេចូលចិត្តផ្កាកលាប្រកាសណាក៏មានគេចូលចិត្តបាយហឺតដែរគឺលោក គឺខ្ញុំស្អីហឹមណែនាងមើលទៅខាងនោះមានកញ្ចក់ឲ្យតែពួកយើងប្រើអំបែកកញ្ចក់ដើម្បីកាត់ខ្សែនេះបានពួកយើងអាចរត់ចេញបានហើយ កែប៉ាត់រឿងបែបហ្នឹងសោះអញ្ចឹងខ្ញុំប្រើប្រាស់រឿងនេះធ្វើឲ្យគូស៊ឺអ៊ីជាអ្នកក្លាហានជួយស្រីស្រស់បែបហ្នឹងចាំងចាថាมันអាចស្រឡាញ់គូស៊ឺអ៊ីផងហ៎បើជានិយាយមិនបាន ហើយគេណាកុំមកអុកលុកទីនេះឲ្យសោះនេះរឿងមិនត្រឹមត្រូវទេចេញទៅនិយាយអត់បានការជាមួយអ្នកអុកលុកធ្វើអីសម្រាប់តែម្ដងឬ លឿនឡើង មិនបានខ្ញុំខំប្រើសន្ទុះលឿនបំផុតហើយ អញ្ចឹងខ្ញុំជប់កម្រាកហើយលោកកម្រាកម្នាក់ឯង អើនាងមិនកម្រើកមិននឹងបានខ្ញុំកម្រើកតែម្នាក់ឯងអញ្ចឹងមិនហេមនុស្សមកហើយមកហើយទូរស័ព្ទអើឲ្យគេយកលុយ50ម៉ឺនមកលួសទៅបើមិនអញ្ចឹងយាននឹងសម្រាប់ពួកឯងចោលហើយ ឬមួយខ្ញុំអាចតម្លៃ50ម៉ឺនទេ អឺលបងអាខួរក្បាលស្រីម្នាក់នេះមានជំងឺទេដឹងក្នុង script គ្មាន clear នឹងទេ script បន្ថែមមើលសម្ដែងតាមនឹងទៅភាគីកគឺប៉ាណែណាឲ្យគេឲ្យលុយហើយអញ្ចឹងគឺ500ម៉ឺននេះ 500ម៉ឺនណាឯងមើលងាយដល់ណាហ្នឹង ណែនាងបិទមាត់ភ្លាមទៅដើមឡើយ50ម៉ឺនអាចដោះស្រាយរឿងនេះបាននាងចង់ប្រើ5000ម៉ឺនដោះស្រាយមែនទេកុំយកបានកាទូរស័ព្ទឬអត់ មិនទូរស័ព្ទទេក្នុងពិភពរបស់ខ្ញុំគ្មានពាក្យថាគម្រាមទេ ឡូអញ្ចឹងយើងចាត់ការហើយអេណែអេអេអើហេហេយ៉ាងម៉េចដែរកម្លាំងគ្រប់ល្មមកុំធ្វើឲ្យបែកក្បាលទៅបានហើយណែយ៉ាងម៉េចយ៉ាងម៉េចបន្តិចក៏មិនឈឺដែរឬមួយទៀតទៀតដាក់សិលឲ្យខ្ញុំហើយហេអូអគួរឲ្យស្អប់ កណ្ដាប់ដៃពិតជាខ្លាំងមើលអើយលបងលបងអំពួកយើងប៉ះចំអ្នកខ្លាំងហើយអាសូមគោរពអើអើយឲ្យចាំផងចាំយើងផងនេះអើយ លោកមិនអីទេ ណែខ្ញុំដូចជាមិនអីទេហើយមានអារម្មណ៍ថាណែអឺហើយមានអារម្មណ៍ដូចជាស្រួលខ្លួនទើបនឹងម៉ាស្សារួចអញ្ចឹងអេ ចាប់ហើយលោកមិនមែនមករបួសឆ្លងប៉ះពាល់ខួរក្បាលទេដឹងមកខ្ញុំសុំមើលបន្តិចមើល ខ្ញុំពិតជាមិនអីទេហឹមហឹម លោកទុកចិត្តចុះរឿងនេះខ្ញុំនឹងស៊ើបឲ្យដឹងការពិត នាងមិនអីគឺល្អហើយចាងចាងហ៎ចាងចាងបងមកជួយអូនហើយឯណាចោលចាច់ចរិតពីរអ្នកនោះហ៎ សេជឿអានមិនក៏លោកនៅទីនេះ